រួចរាល់បាទរួចរាល់បាញ់ងើបតាំងម៉ោង4មកបងប្អូនឥឡូវរួចរាល់ហើយអស់ទឹកត្រឹមហ្នឹងពាក់កណ្ដាលទីបាញ់ទៅស្លឹកយើងជោគជោគបែបហ្នឹងបងប្អូនជោគខ្លាំងហើយក្បាលបាញ់យើងនេះប្រើក្បាលប៊ិច4បាទមក4ហ្នឹងបើបាញ់មកជាហៀងហ្នឹងវាសប់ល្អបើ3រៀងស្ទើតែបើសិនជាប៉ាំយើងធំយើងអាចដាក់បាញ់សងខាងមួយខាង4មួយខាង4អញ្ចឹងទាំងអស់វា8ក្បាលអញ្ចឹងបងប្អូនប៉ុន្តែដោយសារខ្ញុំហើយគោយន្តយើងអូសប៉ាំផងអូសអាតំងន់ដែលយើងផ្ទុកទឹកនឹងផងអញ្ចឹងទៅហើយធ្វើឲ្យវារៀងពិបាកអញ្ចឹងយកតែមួយចេះហៀងនេះដងមកហៀងដងមកហៀងបាទឥឡូវបន្ទាប់ពីយើងបាញ់អស់ទឹកទៅយើងដើរពិនិត្យលេងលេងដើរពិនិត្យមើលផ្លែវាយ៉ាងម៉េចយ៉ាងម៉េចវគ្គនេះគឺជាវគ្គពៅផ្លែពៅផ្លែមានន័យថាយើងដាក់ទម្ងន់ណាបងប្អូនបាទហើយដាក់ទម្ងន់នេះដែរមានរូបមន្តបើសិនជាបងប្អូនចាប់អារម្មណ៍អ្នកដែលធ្វើចន្ទីអាចឆាតសួរបានបាទចែករំលែកទាំងអស់គ្នាអត់គិតនេះឲ្យតែរូបមន្តបាញ់ទៅយើងអាចទៅទិញថ្នាំតាមដេប៉ូគ្រប់ទីកន្លែងដែលនៅចិត្តបងប្អូនអញ្ចឹងណាឥឡូវមកមើលអាពូជនេះដូចយើងមិនចំ09បន្តិចដូចជាអត់ M23 ក៏វាមិនមែនវាคล้ายបាទនេះបងប្អូនប្រភេទដើមមួយនេះគឺជាដើមខ្ញុំគិតថា09ប៉ុន្តែផ្លែវាធំជាង09បងប្អូនហើយផ្លែវារាងក្រហមតែវែងតែក្របមិនធំដូច M23 ពេកទេហើយជាប់ក្នុងមួយដើមនេះគឺរាល់ឆ្នាំគឺអត់ដែរជ្រុះគេទេគឺផ្លែមកអញ្ចឹងឯងបងប្អូនអានេះវាផ្លែនេះតូចជាង M23 ផ្លែវារាងវែងអញ្ចឹងបងប្អូននេះតងវាវែងវែងអានេះបើសិនជាពេញល្អវាអាចសាច់វានេះអាចចូលដល់មួយទឹកខាន់សំបីតែនេះក៏ខ្ទង់8ហ៊ុនដែរនឹងប្រវែងសាច់បើ M23 យើងវារាងកប៉ុលបាទហើយស្រឡាញ់តែផ្លែទេបងប្អូនអើយនេះស្រឡាញ់តែផ្លែមើលបងប្អូនជួយរាប់មើលមិនដឹងអូច្រើនណាស់ឥឡូវខ្ញុំរាប់មើលយើងរាប់អស់គ្នាចឹងអើយ4 5 10 12 14 16 18 20 22គ្រាប់នៅទាំងអស់ជ្រុះតែផ្កាឈ្មោលទេសម្រាប់ផ្កាញីគឺមកទាំងអស់បាទឃើញចម្លែកមួយដើមហ្នឹងនិយាយពីផ្លែដល់កឲ្យបងប្អូនអើយលាក់មកគ្មានស្លឹកអីបន្តិចនេះបាទមើលដល់បងប្អូននេះមួយតងនិយាយពីផ្លែលក្ខណាប់តែម្ដងបាទពូជនេះបាទហើយអានេះខាងយើង M23 M23 ជ្រុះផ្កាបដើហើយនៅសល់តែមួយផ្លែមួយតងពីរតងខ្លះសល់ផ្លែ2 3 1អស់ហើយជ្រុះអស់ហើយឥឡូវនេះបាញ់ធ្លាក់ទឹកភ្លៀងថ្ងៃមុនហ្នឹងឯងដូចត្រជាក់ដីអញ្ចឹងហើយយើងគិតថាយើងបាញ់ណែថ្នាំពៅថ្នាំផ្សំអាហារវាមួយជើងទៀតដល់ខ្លៃលោអាផ្កាក្រៀមហ្នឹងវារីកឡើងវិញអីចឹងណាព្រោះមករយៈមុននេះក្តៅណាស់បងប្អូនកម្ដៅ35 36ក្តៅសំបីតាយើងដើរក៏ចង់លាក់ជើងដែរបាទវីដេអូមានតែប៉ុណ្្នឹងបងប្អូនមើលហើយសូមជួយ Subscribe ឲ្យម្នាក់មួយផងបាទសូមអរគុណ